ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមានមុខមហូបថ្មីមួយទៀតឲ្យចង់មកចែករំលែកគឺវិធីធ្វើក្តាមអប់មីស៊ូឲ្យមានរស់ជាតិឆ្ងាញ់ចង់ដឹងគ្រឿងផ្សំរបស់នឹងខ្ញុំមានអ្វីខ្លះសូមមទស្សនាវីដេអូនេះទាំងអស់គ្នាណាមុនចូលដល់វិធីធ្វើនឹងខ្ញុំសូមសន្យាឲ្យបងប្អូនថ្មីថ្មីជួយ follow page និងជួយ share ចែករំលែកឲ្យនឹងខ្ញុំម្នាក់មួយផងណាឥឡូវយើងទៅមើលពីគ្រឿងផ្សំទាំងអស់គ្នា នេះគឺជាក្រុមសមរបស់នឹងខ្ញុំមានដូចជាមីសួរចំនួន3ដុំហើយយើងយកមីសួរនឹងទៅត្រាំទឹកក្តៅອุ่นๆសិនយើងត្រាំវាប្រហែលជា20នាទីទៅ30នាទីសិនទៅក្រោយពីយើងបានត្រាំវាប្រហែលជា30នាទីរីករលហើយបងប្អូនស្រង់វាទុកមួយឡາຍសិនទៅពេលដែលមីសួររបស់យើងស្រស់ទឹកបានបន្តិចហើយនឹងខ្ញុំយកមីសួរនឹងមកប្លាក់ជាមួយនឹងទឹកស៊ីអ៊ីវខាប់ដើម្បីឲ្យមីសួររបស់យើងនឹងឡើងពណ៌ក្រមៅស្អាតផងដែរ ហើយនឹងខ្ញុំមានក្តាមចំនួន1គីឡូក្រាមនឹងខ្ញុំប្រើក្តាមថ្មហើយនឹងខ្ញុំមានបន្ថែមជាមួយនឹងឫស្សីខ្មៅចំនួន7 8ដុំផងដែរបងប្អូនត្រូវទៅយកឫស្សីខ្មៅនឹងទៅត្រាំទឹកសិនពេលដល់ឫស្សីខ្មៅរបស់យើងរីកហើយចាំយើងយកវាមកកាត់ជាដុំតូចៗល្មមនឹងខ្ញុំមានជាមួយនឹងខ្ទឹមសចំនួន8កំពឹតហើយនឹងស្លឹកជីវ៉ាន់ស៊ុយបន្តិចផងដែរ សម្រាប់មរេចមិញបងប្អូនអាចដាក់តាមចំណងឆាណែលជិតបានតើបងប្អូនជិះជិតហើយឬក៏មិនសេះហើយអញ្ចឹងណាឥឡូវនេះខ្ញុំយកក្រឹមសំទាំង3មុខនឹងទៅបកបញ្ចូលគ្នាឲ្យបានម៉ត់ល្អចាឥឡូវនេះខ្ញុំបានបករួចរាល់ហើយអញ្ចឹងយើងមកលីក្រឹមសំតែម្ដងនឹងខ្ញុំប្រើទឹកស៊ីអ៊ូចំនួន1សភាពាយពេញចាយើងចាក់វាឲ្យពេញស្មើតើបន្ទាប់មកទៀតនឹងខ្ញុំបន្ថែមជាមួយនឹងទឹកប្រេងខ្សង1សភាពាយក្បុងដូចគ្នា តោះមកនឹងខ្ញុំបន្ថែមជាមួយនឹងម្សៅសុកមួយសភាពាយហើយនឹងខ្ញុំប្រើជាមួយនឹងស្កសមួយសភាពាយផងដែរចានេះគឺជាស្កអំបៅហើយបន្តមកទៀតនឹងខ្ញុំបន្ថែមជាមួយនឹងព្រេងលងព្រេងលង៣សភាពាយផងដែរចាយើងចាក់ព្រេងលង៣សភាពាយទៅសម្រាប់បិចេងបងប្អូនចង់ប្រើក៏បានអត់ក៏បានតាមចំណងចំណិតឥឡូវនឹងខ្ញុំចាក់ព្រេងអូលីវចូលទៅផ្ទះរបស់យើងបន្តិច បន្តមកទីនឹងខ្ញុំចាក់ជាមួយនឹងផ្សិតខ្មៅចូលហើយនឹងខ្ញុំដួសខ្ទឹមរលិងចាខ្ទឹមសដែលយើងមានរលិងហើយនឹងដាក់ចូលក لاص ពិបាយផងដែរហើយឆាជាមួយនឹងផ្សិតខ្មៅរបស់យើងឲ្យរៀងស្លោកបន្តិចទៅចាឲ្យរៀងស្អិនតិចពេលដែលស្អិនហើយនឹងខ្ញុំចាក់ក្តាមចូល ចា៎ហើយយើងកោក្តាមយើងជាមួយនឹងសត្វខ្មៅហើយខ្ទឹមសហ្នឹងឲ្យបានសាប់ល្អទៅចា៎ក្រោយពីយើងឆែបានសាប់ល្អហើយនាងខ្ញុំដួសក្រឹមសមដែលយើងបានលាយអំបញ្ញមិញហ្នឹងស្រោចពីលើក្តាមរបស់យើងចា៎យើងស្រោចប្រហែលជា2សភាពាយទៅហើយសរប្រមាណចាំយើងបន្ថែមនៅពេលដែលយើងដាក់មីសួបងប្អូនចា៎ឥឡូវនាងខ្ញុំស្រោចប្រហែលជា2សភាពាយសិនទេ ហើយយើងកោក្តាមយើងនឹងជាមួយនឹងគ្រឿងសមរបស់យើងឲ្យបានសប់ល្អចា៎យើងកោវាឲ្យបានសប់ល្អទៅពេលដែលយើងកោគ្រឿងសមជាមួយនឹងក្តាមបានសប់ល្អរួចរាល់ហើយបងប្អូនត្រូវតែយកគម្របមកបបិតសិនដើម្បីក្តាមនឹងជិតស្អិនសិនណាបានយើងដាក់មីសួរចូលចា៎អញ្ចឹងយើងផ្អាប់ក្តាមប្រហែលជា8នាទីសិនទៅ ក្រោយពេលញ៉ាំខ្ញុំចំអិនក្តាមបាន8នាទីហើយនឹងខ្ញុំបើកកម្របមកហើយយើងដាក់មីសួរចូលតែម្ដងក្រោយពីបងប្អូនដាក់មីសួរចូលរុញរលហើយបងប្អូនត្រូវបន្ថែមទឹកប្រហែលជាក لاص ចានចង្កឹះដើម្បីអបជាមួយមីសួររបស់យើងតែយើងអត់ចាក់ទឹកចូលទេខ្លាញ់មីសួររបស់យើងនឹងគឺខ្លោចណាអញ្ចឹងយើងត្រូវតែចាក់ទឹកចូលក لاص ចានចង្កឹះ បន្តមកទៀតយើងដុសក្រឹមសមដែរនឹងខ្ញុំបានលាយអំបិញមិញហើយនៅស ਾਲ ហ្នឹងគឺយើងចាក់ចូលលើមិសួររបស់យើងទាំងអស់តែម្ដងពេលដែលយើងដាក់ចូលរុយរាល់ហើយបងប្អូនត្រូវតកោវាឲ្យបានសពល្អដើម្បីឲ្យក្រឹមសមហ្នឹងជាមួយមិសួរហើយនឹងក្ដាមហ្នឹងចូលជាតិបានល្អចា៎សម្រាប់ក្រឹមសមបងប្អូនអាចបន្ថែមបន្ថយតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានតាមបងប្អូនចូលជាតិរស់ជាតិបែបណាគឺយើងអាចថែមថយតាមនឹងបានទៀតចា៎ ក្រោយពីយើងច្របល់ក្រមសុំជាមួយនឹងមីសួររបស់យើងបានសបល្អហើយបងប្អូនធ្វើតែយកគម្របមកបិតសិនហើយយើងបន្តចំហុយក្តាមជាមួយនឹងមីសួររបស់យើងឲ្យបានស្អិនទៅគឺរួចរាល់ជាការស្រេចហើយគឺងាយៗមែនទែនសម្រាប់រសជាតិវិញក៏ឆ្ងាញ់ផងដែរ ឥឡូវក្តាមអបិសួររបស់នាងខ្ញុំគឺបានឆ្អិនរួចរាល់ហើយគឺថាទំនងមែនទែនបងប្អូនអញ្ចឹងកុំភ្លេចសែករបងធ្វើញ៉ាំទឹកអស្ខ្នីណានាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំពីដាមរហូតដល់ចប់បើសិនជាចិត្តចូលចិត្តនៅវីដេអូមួយនេះសូមជួយ Like Page Follow Page និងជួយ Share ចែករំលែកឲ្យនាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃអញ្ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតចាបាយបាយ